យើងខ្ញុំនឹងជម្រាបជូននៅព័ត៌មានមួយទៀតដែរគឺបរិះដែលជាជនជាតិស្បែកខ្មៅបានចុះមកផ្ទះកំភ្លៀងអ្នករត់លម៉កកង់3មួយដៃហើយចោទថាជាបពពួកចៅនៅពេលដែលស្ត្រីដែលជាជនជាតិចិនចុះពីលើរម៉កត្រូវបានចោទឆក់កាបូបស្ត្រីដែលជាជនជាតិចិនម្នាក់ត្រូវបានចោទឆក់កាបូបបានសម្រេចហើយរត់គេចខ្លួនដោយសុវត្ថិភាពគណៈដែលស្ត្រីជាជនជាតិចិនរូបនេះចុះពីលើរម៉កកង់3ហេតុការណ៍នេះគឺបង្កឲ្យមានការភ្ញាក់ផ្អើលកាលពីវេលាម៉ោង 9:40 នាទីយប់ថ្ងៃទី 16 ចាសសំទោសគឺថ្ងៃទី 19 ខែកញ្ញាឆ្នាំ 2014 នៅម្ដុំហាងយ៉ាងចៅតាមផ្លូវត្រសក់ផ្អែមស្ថិតនៅក្នុងសង្កាត់ចតុមុខខណ្ឌដូនពេញប្រភពព័ត៌មានបានឲ្យដឹងថានៅមុនពេលកើតហេតុស្ត្រីរងគ្រោះខាងលើនិងមិត្តភ័ក្តិរួមគ្នា3នាក់ទៀតដែលមានដោយបុរសជាជនជាតិអាមេរិកកាំងស្បែកខ្មៅម្នាក់ដែលបានជួលរម៉កកង់3របស់បុរសម្នាក់បើកជូនទៅហាងមួយកន្លែងនៅម្ដុំផ្លូវត្រសក់ផ្អែមគណៈដែលទៅដល់ចំណុចកើតហេតុអ្នកដែលរត់រម៉កកង់3នោះរកហាងពុំទាន់ឃើញហើយភ្ញៀវក៏បានចុះពីលើរម៉កកង់3ទាំង4នាក់នោះដើម្បីរកទីតាំងឲ្យបានច្បាស់ចានៅពេលដែលចុះនោះគឺស្ត្រីដែលជាជនជាតិចិននោះបានចុះពីលើម៉ូតូរម៉កកង់3ចុះពីលើម៉ូតូហើយក៏បានកាន់ភ្ជាប់ជាមួយនឹងកាបូបដៃដែលភ្ជាប់ជាមួយនឹងទូរស័ព្ទដៃម៉ាក Samsung Note 2 មួយគ្រឿងនិងទូរស័ព្ទដៃ Nokia 1280 មួយគ្រឿងព្រមទាំងលុយជិត$100ត្រូវបានចោលឆក់យកក្បាត់ភ្លាមហើយរត់គេចខ្លួនដោយសុវត្ថិភាពចាស់ហើយនៅពេលដែលឆក់ហើយនោះនៅពេលនោះបុរសដែលជាជនជាតិអាមេរិកកាំងស្បែកខ្មៅក៏បានចុះពីលើរម៉កកង់3ក៏បានដាល់ចំកណ្ដាលមុខរបស់អ្នករត់រម៉កកង់3បណ្ដាលឲ្យរងរបួសដោយសារតែបុរសដែលជាជនជាតិអាមេរិកកាំងស្បែកខ្មៅនោះចោទថាបុរសរត់រម៉កកង់3គឺជាបពពួកចោទឆក់កាបូបរបស់ស្ត្រីជនជាតិចិនដែលជាមិត្តភ័ក្តិរបស់គេហើយក្រោយពេលកើតហេតុបុរសដែលជាអ្នករត់ម៉ូតូកង់3បានទៅប្តឹងទៅដល់សមត្ថកិច្ចហើយភាគីទាំងពីរបានសម្របសម្រួលគ្នានៅប៉ុស្តិ៍ចតុមុខតែម្ដងចា៎បាទនេះគឺព័ត៌មាន